បើសិនជាអ្នកគ្នាលេង Franco ដំបងដំបងខ្ញុំសូមណែនាំអ្នកគ្នាដើរទៅ lane MM ទៅដោយសារតែយើងគឺលេងប៉ះមនុស្សថ្មីថ្មីរហូតអញ្ចឹងគេអត់ដឹងតែយើងចាំហូគេទេក៏ប៉ុន្តែហ្គេមមួយនេះខ្ញុំចាំហូគេបានមែនក៏ប៉ុន្តែមីយ៉ាខាងខ្ញុំគឺទៅតែដើរដល់កន្លែង turret ហ្នឹងក៏ប៉ុន្តែអត់អីទេខ្ញុំចាំពួនក្នុងស្មៅម្ដងហើយខ្ញុំកន្លែងហ្នឹងអត់តាន់ធ្វើសកម្មភាពអីទេឲ្យ MM របស់ខ្ញុំទៅ clear lane ធម្មតាសិនក៏ប៉ុន្តែកន្លែងហ្នឹងខ្ញុំទទួលអារម្មណ៍ដឹងទុកមុនអ្នកគ្នាខ្ញុំដឹងពីអនាគតមុនថា Angela កន្លែងហ្នឹងដើរចូលច្បាប់របស់ខ្ញុំហើយខ្ញុំហូបកាក់មុខគាត់មុនប៉ាំងមានណាហូបគាត់ចូលក្នុង turret របស់ខ្ញុំតែកន្លែងហ្នឹងគាត់ប៊ីដាច់តែដាច់ទេដោយសារតែគាត់មាន flick ដែរបន្ទាប់ពីវាយចុះវាយឡើងហូបចុះហូបឡើងហ្នឹង Isma ខាងគេឡើងមកវាយដែរហើយអ្នកគ្នាត្រូវចាំណានៅពេលដែលយើងវាយ Isma របស់គេអមរបស់គេប្រកាសជាមកជួយដែរគេអត់ឈរអោបដែរមើលទេហើយកន្លែងនេះខ្ញុំទទួលអារម្មណ៍ដឹងថាអំរបស់គេមកមានណាខ្ញុំហូបអំគេមកក៏ប៉ុន្តែកន្លែងហ្នឹងបាញ់គ្នាចុះបាញ់គ្នាឡើងបាទឆ្អឹងជំនី Isma នៅនោះស្កយហើយខ្ញុំនៅតែដើរទៅព្រៃនេះដោយសារតែខ្ញុំគឺទទួលអារម្មណ៍ដឹងថាការីណាប្រកាសជានៅក្នុងព្រៃហ្នឹងហើយហើយមើលទៅ minimap របស់ខ្ញុំទៅប្រាដឺលីម៉តក៏ដើរចិត្តមកដល់ហើយអញ្ចឹងយើងហូបគាត់មកគ្នាហូបគាត់កុំឲ្យវាយសัตว์ជា level 4បានតែកន្លែងហ្នឹងមានណាលីម៉តរបស់ខ្ញុំបាន level 4មុនហៅសេះដេញកាប់កន្លែងហ្នឹងបណ្ដោយក៏ទ្រាំយកក៏ទ្រាំយកដល់គ្នា skin លីម៉តហ្នឹង effect ច្រើនខ្លាំងមែនទែនបាទឆ្អឹងជំនីខ្ទេសម្រាប់គ្នាណាដែលមានតម្រូវការដាក់ដុំខៀវៗទៅក្នុង game Mobile Legends ដែលមានតម្លៃសមរម្យអីអ្នកគ្នាអាចដាក់បាននៅខាងម៉ាការីណាដោយសារតែនៅខាងម៉ាការីណាគឺមានជាមួយនឹងតម្លៃសមរម្យខ្លាំងមែនទែនអ្នកគ្នាដាក់ដុំខៀវៗខាងម៉ាការីណាយកទៅចាប់ event ថ្មីផ្សេងផ្សេងៗដូចជា event Eternal Season Spring and Fall គឺបានត្រឡប់មកវិញហើយអ្នកគ្នាជាមួយនឹងការ free ticket អញ្ចឹងដាក់ខាងម៉ាការីណាយក full ticket ដែរគេទៅដាក់ខាងម៉ាការីណាគឺចំណេញខ្លាំងមែនទែនអ្នកគ្នាហើយឈ្មោះរបស់គាត់គឺនៅខាងក្រោមធានាសុវត្ថិភាពហ្មងអញ្ចឹងកុំភ្លេចជួយដាក់ម្នាក់មួយមកណាគ្នាយើងចាត់ទុកថា support ដល់ខ្ញុំខ្ញុំឃើញ Brother Sora កន្លែងហ្នឹងខ្ញុំទទួលអារម្មណ៍ដឹងបណ្ដោយអ្នកគ្នាខ្ញុំមើលធ្លុះអនាគតទុកមុនឃើញតែមកកលេចប៉ុណ្្នឹងទេខ្ញុំទទួលអារម្មណ៍ដឹងតែគាត់ដើរមកដល់កន្លែងនេះមានណាហុកប៉ាំងកន្លែងហ្នឹងចូលមកដល់ห้อง turret របស់ខ្ញុំហើយ turret ខ្ញុំបាញ់ចុះបាញ់ឡើងបាញ់ចុះបាញ់ឡើងបាទឆ្អឹងជំនីខ្ទេចអាហ្នឹងគេហៅថា observation haki កម្រិត advance ណាអ្នកគ្នាអាហ្នឹងគេប្រើ future sight ក៏ប៉ុន្តែ Brother Karina ហ្នឹងគឺដូចជាចូលឆៅដល់កហើយចូលមកដល់កន្លែងហ្នឹងចូល suppress stun របស់ខ្ញុំ turret បាញ់ទៀតបាទឆ្អឹងជំនីខ្ទេចហើយ Brother Isma នេះចង់រត់ក៏ប៉ុន្តែមានណាខ្ញុំទទួលអារម្មណ៍ដឹងទុកមុនហើយហ្នឹងហើយលេយ៉ារបស់ខ្ញុំគឺចាំតែញ៉ាំប៉ែទៅអ្នកកន្លែងហ្នឹងបាន triple kill ទៀតមុននឹងហូបខាងគេហ្នឹងអ្នកគ្នាដឹងអត់ថារកខាងគេហ្នឹងមាន skill blink នៅពេលដែលគេប្រើ blink អស់មានណាខ្ញុំហូបបាញ់មកក្រោយវិញផ្ទះ ultimate ក៏ប៉ុន្តែកន្លែងហ្នឹងឡង ultimate របស់គាត់ដែរប៉ុន្តែកន្លែងហ្នឹងគាត់ផ្ទុះបំអ្នកគ្នាផ្ទុះចុះផ្ទុះឡើងហ្នឹងបាន mega kill យកហ្មងអាក្បាច់នេះគឺខ្ញុំចូលចិត្តប្រើខ្លាំងមែនទែនឃើញតែមកកលេយើងហូបមកដល់កន្លែងហ្នឹងមានណា ultimate ខ្ញុំចេញមុំក៏ប៉ុន្តែខ្ញុំដឹងថាគាត់បាក់ឆ្អឹងញនេះខ្ទេចទុកមុនហ្នឹង។